បាទសួស្តីសួស្តីបងប្អូនទាំងអស់គ្នាបាទពីសហរដ្ឋអាមេរិកដដែលហើយថ្ងៃនេះបងប្អូនឃើញអ្វីនៅដៃខ្ញុំនេះឃើញទេនេះនេះគឺជាសត្វស៊ីកាដាគឺជាសត្វរុយរុយគេលិញរុយហើយគឺចាប់យកមកលិញរុយបាត់ទៅហើយអញ្ចឹងហើយឥឡូវជាមួយខ្ញុំភ្លក់ឲ្យមើលណាលិញសដែកជាមួយសដែកដីដូចចង្រិតអញ្ចឹងណាចាឆ្ងាញ់ដល់ឆ្ងាញ់ជាងចរិតទៀតខ្ញុំធ្លាប់ខ្ញុំសាឆ្ងាញ់ជាងចរិតទៅទៀតហើយវាអត់មានរោមទេគឺតងោលតងោលអញ្ចឹងហ្មងប៉ុន្តែបងប្អូនដឹងថាហេតុអីបានគេញ៉ាំសត្វរីហ្នឹងហើយខ្ញុំរៀបរាប់ប្រាប់បងប្អូនតិចណាតាមធម្មតាយើងត្រាំទៅលើសូលសត្វរីហ្នឹងវាយកលើចុងឈើហើយយើងអត់ដឹងថាវាមកពីណាហើយមានប្រវត្តិយ៉ាងម៉េចទេសម្រាប់នៅស្រុកខ្មែរយើងស្ដីនៅអាមេរិកស្ដីគឺវាយំរៀងរាល់ថ្ងៃបាទជាពិសេសនៅពេលរសៀលពេលល្ងាចហើយរៃមានរៃតូចហើយរៃធំអញ្ចឹងខ្ញុំសូមប្រាប់មួយចំណែកណានៅសហរដ្ឋអាមេរិកនេះគឺជាទូទៅមានដើមឈើធំធំច្រើនណាស់ហើយដើមឈើទាំងអស់នោះអត់ធំធំគឺតែតែមានរៃយប់អញ្ចឹងរៃនេះរៃនេះនៅពេលដែលវាបង្កាត់ពុកមានវាចែកចេញជាដំបូលវាផ្សេងគ្នាអំបោវាមួយចំនួនទី17អាមួយទៀតចំនួនទី13អស់ចំនួនទី19ហើយចំនួនទី13អញ្ចឹងពូវានឹងវាតែប្រកាត់ពូជនៅចុងឈើហើយវាពងលើចុងឈើហើយហើយពងរបស់វានឹងក៏ជ្រុះមកលើដីនៅក្រោមដើមឈើធំធំនឹងឯងហើយមេរបស់វានឹងបាររបស់វាក៏ងាប់ទៅហើយពងរបស់វានៅក្រោមដីនឹងនៅលើស្មៅនឹងជាពងទូចទូចទូចយូរតែមែនតើនឹងវានៅក្នុងដីនឹងហើយក្រោយមកវាវិវត្តបដាបដាអញ្ចឹងទៅពងរៃនឹងឯងក៏ចាប់ផ្ដើមញាស់នៅពេលដែលវាញាស់ហើយវាคล้ายទៅជាដូចជាកូនតកៅមួយអញ្ចឹងនៅក្នុងដីនឹងគឺវាអត់ចេញមកលើដីទេវាអត់ចេញមកលើដីទេគឺវានៅក្នុងដីនឹងវានៅស៊ីឬស្មៅឬឈើពិសេសជាងគេគឺឬឈើព្រោះជាទូទៅគឺមាននៅក្រោមដើមឈើធំធំតែពិតវាចិញ្ចឹមជីវិតនៅក្រោមដើមឬឈើនឹងឯងវាស៊ីឬឈើនឹងឯងគេឬឈើអញ្ចុសារជាតិផ្សេងផ្សេងពីឬឈើនឹងហើយបងប្អូនដឹងទេថាវានៅក្នុងក្រោមដីនឹងអស់រយៈពេលប្រហែលឆ្នាំទើបវាចេញមកលើបានបាទចែកជា2អំបោទី19នោះគឺរយៈពេល17ឆ្នាំ3គឺរយៈពេល13ឆ្នាំអញ្ចឹងក្នុងរយៈវានៅក្រោមដីស៊ីឬឈើនឹងឯងអត់ចេញមកក្រៅអំបោទី19រយៈពេល17ឆ្នាំបានចេញម្ដងអញ្ចឹងណាបងប្អូនហើយនៅពេលដែលវាចេញមកគឺវាចេញមករៀងបែបនេះណាគឺវាអត់មានស្លាប់ទេវាដុះតែតងោតងោដូចតកៅអញ្ចឹងយើងសម័យមើលដូចកដីអញ្ចឹងណាបងប្អូនប៉ុន្តែកដីចេញមកមានស្លាប់តែនេះមានស្លាប់ដែរតែទូចទូចបំផុតហើយចេញមកគឺវានៅលើដីលើស្មៅអញ្ចឹងនៅលើស្មៅអញ្ចឹងគឺពេញទាំងអស់ពេញទាំងអស់ហើយគឺវាតណាគឺវាឡើងទៅលើដើមឈើនៅពេលដែលវាលើដើមឈើហើយរយៈពេល3ទៅ4អាទិត្យវាចាប់ដើមរាងកាយរបស់វាចាប់ដើមរីធំទៅធំទៅរយៈពេល4អាទិត្យហ្នឹងវាពេញរូបពេញរាងហើយវាក៏បង្កាត់ពងបង្កាត់ពងបង្កាត់ញីបង្កាត់ឈ្មោះរបស់វាហ្នឹងរួចហើយក៏វាចាប់ដើមពងក្នុងរយៈក្នុងជីវិតរបស់វាគឺវត្តរបស់វាគឺអាចរស់បានរយៈពេល3ទៅ4អាទិត្យតែប៉ុណ្ណោះបន្ទាប់ពីវាពងហើយក៏វាងាប់ទៅហើយពងហ្នឹងក៏ជ្រុះមកលើដីវិញអញ្ចឹងវត្តអត់ដដែលគាត់ថាយើងគួរឲ្យអស្ចារ្យមែនទែនពីព្រោះវារស់នៅក្រោមដីអស់រយៈពេលដល់ទៅ13ឆ្នាំ
ដល់ទៅ17ឆ្នាំឯណោះអញ្ចឹងណាបងប្អូនហើយឆ្នាំនេះគឺជាឆ្នាំពិសេសជាងគេឆ្នាំនេះត្រង់ថាជំប្រូតឌីប្រូតប្រូតចំនួនទី19និងប្រូតចំនួនទី13ចេញមកជាមួយគ្នាឯមេថាបពុរីដែលប្រភេទផ្សេងគ្នាហ្នឹងដែលមានដំបូផ្សេងគ្នាហ្នឹងអឺខអ៊ីម៉ូអូម៉ូអូម៉ូអូម៉ូរ៉ាន់ហ្នឹងអូម៉ូរ៉ាន់ហ្នឹងចេញមកជាមួយនឹងអាចំនួនទី13ទាំងអស់គ្នាតែម្ដងហើយសូមបញ្ជាក់បងប្អូននៅអ៊ីលណយនេះចំនួនដែលវាចេញម្ដងគឺដល់ទៅរាប់លានគឺពេញស្មៅតែម្ដងរាប់លានរៃរាប់លានរៃហើយអឺរឿងរត់ពិសេសជាងគេនោះគឺអឺរៃអស់ទាំងនោះគឺវាចេញមកគឺវាសម្ដៅតិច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 សម្ដៅទៅលើដើមឈើហើយវាឡើងលើដើមឈើហើយមនុស្សយើងឃើញបងប្អូនឃើញហើយក៏ចាប់យកមកលីងតែម្ដងទៅពីព្រោះវាមានស្លាបស្រាច់ហើយមានរសជាតិឆ្ងាញ់ក្នុងរយៈពេល17ឆ្នាំទៅ13ឆ្នាំយើងអាចទទួលទានរៃបែបនេះបានម្ដងគឺជាទៀងទាត់តែម្ដងក៏ប៉ុន្តែរៃពីរប្រភេទដែលមកជួបគ្នាហើយចេញមកដំណាក់ same time ដំណាក់ដូចគ្នានេះគឺរយៈពេល200ឆ្នាំមានន័យថាតាំងពីឆ្នាំ1800មករហូតដល់ឆ្នាំ2024នេះគឺទៅវា200ឆ្នាំជាងទៅអាប្រមូលរៃពីរប្រភេទហ្នឹងចេញមកដំណាក់គ្នាតែម្ដងសម្រាប់ខ្ញុំនៅបិចផាអ៊ីលណយនេះអត់ទាន់មានទេតែនៅដូចជានៅរ៉ុនឡេកនៅភូមិដតីដតីទៀតដែលមានដើមឈើធំធំគឺចេញមកហើយបងប្អូនខ្មែរយើងក៏នាំគ្នាដល់ឆ្លោះកាន់ពិលកាន់អីហ្នឹងកើបយកកើបយកទាំងកធុងទាំងកធុងហើយក៏លេងចែកគ្នាញ៉ាំបាទអរគុណច្រើនចំពោះការតាមដាន YouTube Facebook របស់ខ្ញុំអរគុណច្រើនជំរាបលា